បាទលោកលោកស្រីចូលដល់មកគូទីរាយបាទកីឡាករកម្ពុជាយើងឆ្នាំគ្រប់រូបពិតជាមានអាឡូវគេពេញនិយមខ្ញុំបានលើក្រាន់តែបងក្រាន់តែឡាវចន្ទ្រាឡាវមកលើសាវិនមានប្រិយមិត្តហ្វេនបាទហ្វេនក្លឹបប្រិយមិត្តផ្ទាល់ខ្លួនប្រិយមិត្តគ្រប់គ្រងឡាវចន្ទ្រាស្រីថា My idol, my idol. Oh, lau chantria. Yeah. Ba. Ta yeung complete na. Rip ye. Ba. Iwan mok pi barang. Ba. Puk muat rup rieng sangha na. Kon chau barang. Chang ma ke ha la chamok sruj doi barang. Sruj doi barang. At mien na na ne jay ta chamok sruj doi ndia. Kapat ndia chamok sruj ya. បាទការពិតនឹងខ្មែរយើងហៅបារាំងបារាំងដំណាងឲ្យអឺរ៉ុបនឹងហើយមានអង់គ្លេសអ៊ីតាលីអេស្ប៉ាញអីហ្នឹងប៉ុន្តែបងប្អូនយើងស្គាល់តែបារាំងបាទចុះក្រុមបាទត្រៀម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 បាទបាទតារានៅក្នុងបេះដូងខ្ញុំប្រកួតប្រដាល់គុណខ្មែរអន្តរជាតិគូទី 4 ទឹកទី1 រ៉ាវន្ដ 1បាទតារានៅក្នុងបេះដូងខ្ញុំគឺឥណ្ឌាខ្ញុំតាំងពីតូចដឹងក្តីចេញពីសម័យរបបបីឆ្នាំ20ប្រហែល20ឆ្នាំ20ទៅចូលចិត្តមើលតាអាឡាដាំងជាគីបជាគីបទឹបរ៉ាមនអរគុណច្រើនលើជំនាញមកកាន់បាទការពុររឿងឡៅចន្ទ្រាជាមួយនឹងរីវយេអ៊ីវ៉ាន់បាទ អត់អីលោកអូឡាឡាអាចម្ដោះបាទសូមជួយជួបជាមួយលោកអូឡាឡាបាទគេហៅថាគូគុណខ្មែរហ្វៃពត់ឆ្វេងអូអូអត់អត់អីទេ1 2 3 4 5 6 7 8បាទ ជើងក្រោមរបស់រីវយេគឺអូវ៉ាន់ទូបាទអូមិនអាចទៅបានទេសូមកម្លាំងចិត្តឲ្យខ្លាំងខ្លាចអ្នកនាងប្រើពេលមិនដល់ក្រាប់មួយនាទីផងចាប់ដើមអឺបងប្អូនប្រហែលតែបាទលោកស៊ីណាតបាទបងប្អូនប្រហែលអ្នកសូមសួរតិចមើលបាទ ลาวซินาดลาวจันทรีจัตราโอ้ยครัวซาอมโบเนี่ยประดลบ่าคนฝ่ายปึดๆแต่ม่องบ่าบ่าออกไปบองទៅប្អូនមកមានមានប្រហែលអ្នកទៀតបាទលោកស៊ីណាតបាទអស់ហើយបងនៅដល់ទៅហើយហ្នឹងហ្នឹងបកបើហើយលោកមានភរិយានៅខ្ញុំមានហើយខ្ញុំហើយបានគាត់ប្រុសស្រីប្រុសស្រីប្រុសមួយស្រីមួយបងអូយប្រហែលជាដើរតាមទៀតហើយមើលទៅណោះ បាទខ្លាំងណាស់បាទគ្រួសារលោកតាឡៅបាទបាទកូន 3 កីឡាករបង្គោលក្រហមឡាវចន្ទ្រាទទួលបានជ័យជំនះដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី 1 អូឡាវចន្ទ្រាចាប់ផ្ដើមតែមួយទឹកប៉ុណ្ណោះបាទគឺប្រើជើងដ៏អស្ចារ្យបាទរបស់ខ្លួនតែម្ដង